មកដល់ដល់ណឹងបានអូយពូប្រាប់ឲ្យខ្ញុំបញ្ញាប់ហើយបញ្ញាប់មកលុយប្រាក់ណែពូតាមក្រោយនេះខ្ញុំដើរហើយបញ្ញាប់បើបញ្ញាប់វិញចូលដល់ពីព្រលឹមទូដានជើងវាយអស់កាលនេះអញវាសោកសឹកអញសោកសឹកព្រៀមព្រៀមហ្មងហើយវាមិនងាយនឹងវាថាប៉ានេះស្អីដែរមួយថ្ងៃគាត់មកកាច់ដើរក៏គេជួយបន្តដើរនឹងអីបងជូនអត់អីទេមែនបើមិនអញដើរកាត់ខ្ញុំមានការងារណាជួយហេហើយដល់ចូលមកឆ្លងចោលក្នុងហ្នឹងគេចឹងហ្មងហេមកដល់ហ្នឹងហ្នឹងបានខ្ញុំបញ្ញាពូខ្ញុំមកយឺទៅហើយខ្ញុំមិនតោះកន្លែងម៉ូតូអូយពូប្រាប់ឲ្យខ្ញុំបញ្ញាហើយបញ្ញាមកលុយប្រាក់ចឹងហ្នឹងខ្វាយសំសងសេរីទៅឲ្យតិចទៅហេអញសេរីរបស់ភៀវឯងចុះនៅមើលទៅអញមិនប្រាប់ពូវារកខ្ញុំហ្នឹងហើយមើលពួកអញអត់អីណែកូនហើយខ្វាយដល់ខ្លែងមើលពីពងជូតទេអ្ហ៎ជូតទៅថៃខ្វាយខ្ញុំពងជូតខ្វាយដល់កាត់ចាក់អាជូតឈ្នះហើយត្រង់ឯងធ្វើម៉េចតាមក្រោយវាធំដែរហ្នឹងឯងបញ្ញាប់បើបញ្ញាប់វិញចូលដល់ពីព្រលឹមម៉េចត្រង់ឯងបង្ហាញខ្ញុំតាមម្ដងអញ្ចឹងហូបជូតដល់ជើងវាយអស់កាងអញខ្ញុំកាងងារស្អីពួកឯងខ្ញុំកាងងារខ្ញុំជូតតែដាច់ជើងភៀវឯងខ្ញុំបានជូតដល់ជើងពួកឯងឯងអូវាសោកសឹកអញសោកសឹកព្រៀមព្រៀមហ៎វាមិនងាយនឹងវាថាពូសំចិត្តទៅពូសំចិត្តថាប៉ះនេះស្អីដែរទៅវិញចាប៉ែក្រុមមើលខ្ញុំមកជួយមិនបាយដាក់កាត់ចឹងហឺជួយបើផ្លូវមានតែមួយហ្នឹងទ្វារមានតែមួយហ្នឹងខ្ញុំដើរតាមណាមួយថ្ងៃគាត់មកកាច់ដើរតោះគេជួយបន្តដើរហ្នឹងហើយវាធ្វើចាំមិនស្គួតទៅថៃមកការងារខ្ញុំមិនត្រូវដើរតាមហ្នឹងខ្ញុំធ្វើមិនខ្មិចមួយថ្ងៃដើរឯងជួយដើរព្រៀមចូលច្រឡំបានអត់អីទេមែនបើវាអញដើរកាត់មានការងារណាជួយបាទអូយទៅទៅខុសគ្នាមែនណាដានជើងដូចគ្នាតែវាស្មារខុសគ្នាមានដើមឆ្លក់ចាក់ក្នុងគេជើងហ្មងហើយស្មារតីចូលមកទីស្រ័យហេហេហេតែដល់ចូលមកឆ្លងចាក់ក្នុងហ្នឹងគេចឹងហ្មងហើយស្មាតវិញមកទិញសរាយខ្ញុំមកទិញសរាយតើតែឆ្លងចាក់ទៅហីចូលសិនមកនៅទាំងទៅអំឆ្លងមិញអូមានចឹងទៀតអូអញលោកជំទាវខ្ញុំជំទាវសួរបាទលោកជំទាវកាលហ្នឹងជួយនៅក្រុមហ៊ុនណាបាទនេះមកដល់ក្រុមហ៊ុនបន្តិចឲ្យតែខ្ញុំតាក់ទងមកតាមនេះតាមបុគ្គលិកនៅហ្នឹងឲ្យតម្លាក់សរាយទៅម៉ែខ្ញុំនៅខាងភូមិភ្នៅឃុំលេខនេះត្រង់វិតាំងខេត្តបរិវេណ3កែងថាអត់មានស្តុកខ្ញុំលើមិនជឿបានមកដល់ក្រុមហ៊ុនតាមហ្នឹងហីហើយគូណយឯងអ្នកផ្សព្វផ្សាយយូរយូរទៅអត់ដឹងថាសរាយអស់ស្តុកពីហាងទេខ្ញុំដែរថាអស់ស្តុកអស់ស្តុកចឹងហ្នឹងហ្មងអាវាមិនដែរសុកសុកអើឯងមើលមើលរអូតើតាកន្លែងតាំងអត់មានតាំងដែរតាំងក៏អត់មានដែរឥឡូវមកហាងហៅតែមកកំប៉ុងអាធំក៏អត់ដែរអូយ៉ាងនោះសបោបោតាំងសបោពួកឯងកន្លែងនោះវាថ្ងៃចឹងគេដាក់សបោតាំងទេហ្នឹងខ្ញុំថាដូចមិនជឿបានមកដល់ក្រុមហ៊ុនហ្នឹងពូអត់ទេដោយសារមករយៈនេះអានេះមកថាដៃលោកជំទាវបុគ្គលិកគាត់នៅហាងគាត់ថាឥឡូវហាងស៊ីបៃប៉ារីសទៅផ្សារក្រៃចឹងហាងស៊ីបៃប៉ារីសនៅច្បារអំពៅបាទបាទគាត់តើបើកចៅមួយនោះមិនចេញទៅថាអត់បានដែរហ្នឹងហើយមកអលលីងឯណាគាត់តើបើកផ្នែកគាត់ថាគាត់បើកផ្នែកអតិថិជនមកចាំមុខហាងហ្មង
ឥឡូវខ្ញុំជឿតំណងអាសាតាមឯងខ្ញុំធ្លាប់លក់តមួយខែកន្លះកែទៅមួយកែឥឡូវដេញឡើង3កែតែសំខាន់ណាស់អតិថិជនគាត់មកដូចថាពីមុនណាឥឡូវគាត់គ្នាដាច់ហ្មងហើយគាត់យើងចែកឆ្លងថាយើងសបស្ាយដូចតរដងហេតុអីមិនវគ្គនេះដូចថាគាត់ជឿអញ្ចឹងគាត់ថាសិតតអ្នកណែនាំតគ្នាចុះដូចម៉ែឪខ្ញុំក៏ដែរចេះលក់តាម page តាម Facebook តាម TikTok អីលក់តតាមមាត់តគ្នានឹងស្រុកហ្នឹងឥឡូវអត់មានមែនទេចុះគ្នាឯងបានមកគាត់ចែកជាក្របបានចែកជាក្របបានយករបស់ខ្លួនឯងប្រអើចែកបណ្ដោយឯងបងប្អូនមានសំដែងមានអីទេគឺនេះគឺម៉ាំងនេះបងប្អូនណែនេះដែលជាតំណាងហ្នឹងគឺគាត់ដឹងហើយគឺថាស៊ីបាល់ប៉ារីសដាច់ຕົកមែននេះប្រហែលជារយៈពេលប៉ុន្មានទៀតលោកជំទាវប្រហែលជាពីអាទិត្យអានេះមិនមែនពាក់ព័ន្ធជាមួយនឹងការដឹកទេមកដោយសារតែនេះដោយសារតែលោកដាច់អត់ពាក់ព័ន្ធមួយការដឹកទេរាល់ដងយើង estimate ថាប្រហែលជាយើងលក់អាវ៉ាន់ប៉ុណ្ណឹងយើងលក់បានមួយខែបាទប៉ុន្តែមិនទាន់មួយខែផងប្រហែលជា10ថ្ងៃវាអស់មុនបាទបាទបាទអញ្ចឹងវាយឺតពីយឺតពីអាទិត្យបាទនេះក្នុងវីដេអូហ្នឹងបងបាទបងប្អូនដឹងស្រាប់ថាស៊ីបាល់ប៉ារីសគឺអត់ដែរទៅមាន event ឬក៏ soft fly តាមរូបភាពអីច្រើនទេប៉ុន្តែនេះហ្មងតាមអ្នកប្រើបកខំសាយឲ្យហ្មងរយៈនេះគឺតាមអ្នកប្រើអ្នកប្រើឡានក៏ដូចគ្នាជុំជំទាវមានណាស់មានកម្មវិធីអីដូចគេមានណាហ្នឹងហើយរយៈនេះថ្ងៃមុនទៅកប៉តហ្នឹងគាត់ថាអតិថិជនត្រូវ5លានហ្នឹងដើរមិនរួចញ៉ាំតែប្រហែល10ថ្ងៃដើររួចហើយខ្ញុំនៅឡានដូចគ្នាញ៉ាំអស់តែប្រហែល10ថ្ងៃដើររួចអញ្ចឹងគាត់ទេហៅគ្នាមកហើយតិចស៊ីបែបប៉ារីសនៅអញត្រូវរង្វាន់ផងអីផងគាត់ហៅគ្នាហើយគាត់ម្នាក់ហ្នឹងគឺថាហៅបានភៀវ10នាក់ទៅខាងម៉ែអើខ្ញុំលក់នៅស្រុកហ្នឹងគឺអត់មានប្រអល់ឬរង្វាន់ទេគឺសំខាន់ជារឿងធូរអ្នកខ្លះរាប់ឆ្នាំហើយគាត់មកជានឹងមកកំប៉ុងពីកំប៉ុងហ្នឹងឬអីគាត់មិនប៉ាល់ហ្នឹងហើយសំខាន់ឥឡូវអាធំអស់ហើយនៅតែអាទូអត់មានសំដែងទេបងប្អូននៅខាងព្រៃខ្នេះមេសាមរីវែងនិងអ្នកនៅខាងពញាក្រៃតបងខ្ញុំដែលម្ដាយទៅជប់ជាសាក់ស្័យនៅនោះនៅខាងព្រៃខ្នេះម៉ែខ្ញុំនៅនោះទៅសំដែងអីឥឡូវទៅឲ្យមើលកន្លែងតំណាងទាំងអស់មិនទៅដកចេញមកសំដែងទេអត់ទេក្រុមហ៊ុនអស់ហើយតំណាងអាចសខ្លះសខ្លះអត់ច្រើនណាស់អញ្ចឹងគាត់លក់តរប្រហែល2ថ្ងៃចុងក្រោយហ្នឹងដឹងតែអស់ទៅគ្រប់ទិសអស់ហើយអញ្ចឹងពុកម៉ែបងប្អូនណាដែលនៅចិត្តតំណាងអីត្រូវការទិញឲ្យហើយទៅទិញឲ្យហើយបាទហើយស្តុកកំប៉ុងធំនៅអត់សល់ច្រើនយ៉ាងចឹងគាត់លក់បាន2ថ្ងៃតិចៗដាច់ដូចក្រុមហ៊ុនយ៉ាងបត់ខៃរហូតទៅមកកំប៉ុងរត់តែតាំងគ្មានហ្នឹងអត់មានទេអលលីងបាទអញ្ចឹងខ្ញុំរួមចាំឲ្យគេបានរយៈពេលប៉ុន្មានទៀតលោកយើងអូយពីអត់ទៅទីនហើយពួកគាត់មិនចាំមកបើយើងគេចែកទ្រព្យគ្នាប្រើសិនទូសិនតើទូក៏ប្រម៉ូសិនដែរមកកំប៉ុងនេះ23ចង់នៅ18ហើយប្រើបានក្រាស់ខែទៅមួយខែអញ្ចឹងបើសិនជាយកចែកគ្នាប្រើទៅចែកគ្នាត្រូវអាវ៉ាន់ស្តុកធំមកទិញ3កំប៉ុងនឹងចំណេញអញ្ចឹងឥឡូវតើយើងតែនេះសិនតើឬក៏យើងប្រើអាចអស់ហើយមកទិញអាទូចទៅមួយកំប៉ុងបានហើយអញ្ចឹងចាំស្តុកមកទិញ3កំប៉ុងទៅចំណេញបាទបាទអរគុណលោកជំទាវអញ្ចឹងពីអតីតខ្ញុំឲ្យតាក់ទងឲ្យគេដឹកទៅបាទពីអតីតមកលឿនណាពីអតីតមកលឿនមកមិនលឿនក៏អស់ដែរពួកឯងស្តុកក៏អត់ច្រើនយាយរួមមិនតាន់តែដាក់ផងមានគេបាញ់លុយឲ្យប្រើបាទអរគុណជម្រាបលាលោកជំទាវបាទ